បាទសួស្តីអរគុណដល់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ឯកសារជំនួយស្មារតីស្តីពីសេវាសាធារណៈផងដែរបាទនៅក្នុងនេះគឺមានមេតិកាសំខាន់សំខាន់ដូចជាការសិក្សាទៅលើនិយមន័យការសិក្សាទៅលើចរិតលក្ខណៈនិងការចាត់ថ្នាក់រឿងសេវាសាធារណៈរបស់ប្រតិយុទ្ធនៃការបង្កើតការផ្ដល់ក៏ដូចជាការផ្ដល់សេវាសាធារណៈដោយវិស័យឯកជនផងដែរបាទអត្រាយ៉ាងរបស់សូមជួយទៅកាន់ទាំងអស់គ្នាហើយក្នុងនេះគឺសញ្ញាណថាសេវាសាធារណៈគឺចំណុចកគឺនិយមន័យក្នុងនេះនិយមន័យគឺមានតាមប្រភពពីររបៀបគឺប្រភពទី1គឺតាមបណ្ឌិតសៃបូរីដែលគាត់បានឲ្យនិយមន័យ3យ៉ាងទៅលើសេវាសាធារណៈទី1គឺបានឲ្យនិយមន័យថាសេវាសាធារណៈគឺជាអង្គការដែលមានបុគ្គលិកភ្នាក់ងារធ្វើការនិងមជ្ឈបាយសម្រាប់បម្រើផលប្រយោជន៍សាធារណៈរីឯយមន័យទី2គឺសេវាសាធារណៈគឺជាសកម្មភាពបម្រើផលប្រយោជន៍ទូទៅរបស់រដ្ឋនិងនិយមន័យទី3គឺជាអត្ថន័យសំខាន់មួយនៃនីតិរដ្ឋបាលដែលសំដៅទៅលើសកម្មភាពរបស់រដ្ឋនៅក្នុងរបបប្រតិយុទ្ធពិសេសឬរបបប្រតិយុទ្ធពីរបបប្រតិយុទ្ធបដិបញ្ញត្តិពីនីតិរួមបាទនិយមន័យទាំង3នេះគឺជានិយមន័យសាធារណៈសេវាសាធារណៈទៅតាមទស្សនៈរបស់លោកបណ្ឌិតសាបរៃពីអាចប្រភពមួយទីគឺតាមគោលនយោបាយស្តីពីការផ្តល់សេវាសាធារណៈគឺគាត់បានកំណត់និយមន័យថារាល់សកម្មភាពទាំងឡាយណាដែលធ្វើឡើងដោយស្ថាប័នសមត្ថកិច្ចនិងស្ថាប័នទទួលសមត្ថកិច្ចក្នុងគោលដៅបម្រើផលប្រយោជន៍សាធារណៈគឺជាសេវាសាធារណៈរីឯនៅក្នុងនេះគឺស្ថាប័នដែលមានសមត្ថកិច្ចគឺសំដៅដល់ស្ថាប័នរដ្ឋឬភ្នាក់ងាររបស់រដ្ឋឬក៏ជាអាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់របស់រដ្ឋពីស្ថាប័នទទួលសមត្ថកិច្ចនៅក្នុងនេះគឺសំដៅទៅដល់ផ្នែកឯកជននិងសង្គមស៊ីវិលដែលទទួលបានសិទ្ធិនិងភារកិច្ចពីរដ្ឋហើយដែលត្រូវដែលស្ថិតក្រោមការគ្រប់គ្រងទទួលពីនិតរបស់រដ្ឋឬភ្នាក់ងាររបស់រដ្ឋចំណុចខគឺចរិតលក្ខណៈនៃសេវាសាធារណៈចរិតលក្ខណៈគឺជាបែបបទនៃការសង្កលដែលយើងងាយនឹងសង្កលទៅលើសេវាសាធារណៈគឺទី1មានសេវាសាធារណៈគឺមានចរិតលក្ខណៈជាសកម្មភាពដែលបម្រើផលប្រយោជន៍ទូទៅសំដៅទៅលើសកម្មភាពទាំងឡាយណាដែលធ្វើឡើងដើម្បីជាប្រយោជន៍ទូទៅអនុញ្ញាតឲ្យសាធារណជនអាចប្រើប្រាស់បានដោយសេរីដោយស្មើភាពនិងដូចគ្នាព្រះចរិតលក្ខណៈទី2នេះគឺបំពេញដោយឬក្រោមការត្រួតពិនិត្យរបស់បុគ្គលសាធារណៈសម្បើទៅលើសកម្មភាពដែលបំពេញដោយស្ថាប័នមានសមត្ថកិច្ចឬស្ថាប័នទទួលសមត្ថកិច្ចក្រោមការត្រួតពិនិត្យរបស់ភ្នាក់ងាររដ្ឋហើយជាការចោទសួរជាសំណួរថាតើអ្នកណាជាអ្នកបំពេញសេវាសាធារណៈព្រះចរិតលក្ខណៈទី3នេះគឺស្ថិតក្រោមរបបប្រតិយុទ្ធពិសេសមានន័យថាសកម្មភាពសាសេវាសាធារណៈគឺត្រូវតែប្រព្រឹត្តក្រោមវិធានប្រតិយុទ្ធពិសេសដាច់ដោយឡែកពីវិធានរួមឬនីតិឯកជនប៉ុន្តែយ៉ាងណាក្តីគឺវិធាននេះគឺសំដៅទៅលើនីតិរដ្ឋបាលឬនីតិសាធារណៈប៉ុន្តែមិនមានន័យថាគ្រប់សកម្មភាពសេវាសាធារណៈគឺស្ថិតក្រោមតែវិធានប្រតិយុទ្ធពិសេសមួយប៉ុណ្ណោះទេគឺស្ថិតក្រោមវិធានផ្សេងផ្សេងទៀតផងដែរចំណុចគោលគឺការចាត់ថ្នាក់សេវាសាធារណៈនៅក្នុងនេះគឺយើងចាត់ថ្នាក់តាមពីរបៀបគឺទី1គឺចាត់ថ្នាក់ជា2គឺសេវាសាធារណៈផ្នែករដ្ឋបាលនិងសេវាសាធារណៈផ្នែកសេដ្ឋកិច្ចនិងរបៀបទី2នេះគឺសេវាសាធារណៈថ្នាក់ជាតិនិងសេវាសាធារណៈថ្នាក់មូលដ្ឋានចំណុចទី2គឺរបបប្រតិយុទ្ធចំណុចគោលគឺការបង្កើន
ទី1គឺសេវាសាធារណៈថ្នាក់ជាតិគឺចាំបាច់តែបង្កើតឡើងដោយរដ្ឋធម្មនុញ្ញនិងច្បាប់ពីព្រោះពេលយើងបង្កើតសេវាសាធារណៈគឺត្រូវចំណាយថវិកាដែលអនុម័តដោយរដ្ឋសភាដែលគេជាកញ្ចប់ថវិកាប្រចាំឆ្នាំហើយដែលបានពីការប្រមូលពន្ធដារជាដើមទីចំណុចទី2សេវាសាធារណៈមូលដ្ឋានគឺសម្ដៅលើសេវាសាធារណៈដែលនៅក្រោមជាតិមិនមែនសម្ដៅទៅលើតែសេវាមូលដ្ឋានមកទេហើយសេវាសាធារណៈមូលដ្ឋានគឺសម្ដៅទៅលើស្ពានការអប់រំសុខាភិបាលអគ្គិសនីទឹកភ្លើងឡាក់និងឡាក់ជាដើមចំណុចខគឺការផ្ដល់សេវាសាធារណៈគឺមានទី1ការផ្ដល់ដោយបុគ្គលសាធារណៈផ្ទាល់ជាការផ្ដល់សេវាសាធារណៈដោយប្រើប្រាស់បុគ្គលិកធនធានមធ្យោបាយនិងថវិការបស់រដ្ឋរាជជំនទី2ប្រតិភូកម្មបុគ្គលិកបុគ្គលសាធារណៈរដ្ឋបាលរដ្ឋបានផ្ដល់សមត្ថកិច្ចទៅឲ្យគ្រឹះស្ថានជំនាញជាអ្នកផ្ដល់ជំនួយដែលគេអាចហៅថាជាការធ្វើវិមជ្ឈការបច្ចេកទេសផងដែរជំនទី3គឺការធ្វើប្រតិភូកម្មបុគ្គលឯកជនសេវាសាធារណៈណាក្រៅពីសេវាដែលស្ថិតនៅក្រមអធិបតេយ្យអធិបតេយ្យភាពរបស់រដ្ឋគឺអាចធ្វើប្រតិភូកម្មឲ្យឯកជនបានបាទចំណុចទី3យើងនឹងសិក្សាទៅលើការធ្វើប្រតិភូកម្មដែលយើងហៅថាឯកជនភាពឧបនិយកម្មក្នុងការផ្តល់សេវាសាធារណៈចំណុចគោលគឺច្បាប់ច្បាប់របស់សេវាសាធារណៈគឺសំដៅដល់គោលការណ៍របស់សេវាសាធារណៈគ្រប់ប្រភេទទាំងសេវាដែលបង្កើតឡើងដោយរដ្ឋធម្មនុញ្ញនិងដោយច្បាប់មួយគឺវាត្រូវមានគោលការណ៍3គឺនិរន្តរភាពគឺគ្រប់សេវាទាំងអស់គឺត្រូវផ្តល់ឲ្យដោយជាប់ជានិច្ចនិងទៀងពេលវេលាទី2គឺសមភាពអ្នកប្រើប្រាស់សេវាសាធារណៈទាំងអស់ទទួលសិទ្ធិនិងកាតព្វកិច្ចស្មើស្មើគ្នាចំពោះមុខសេវាសាធារណៈនិងចំណុចទី3គឺបរិវត្តភាពគឺសំដៅទៅដល់ការវិវត្តនិងការសម្របសម្រួលឲ្យត្រូវទៅនឹងបរិបទជាក់ស្ដែងចំណុចទី3គឺជាការផ្ដល់សេវាសាធារណៈដោយវិស័យឯកជនក្នុងនេះគឺយើងហៅថាឯកជនភាពឧបនិយកម្មជាការផ្ដល់ទូរទីឲ្យឯកជនក្នុងការផ្ដល់សេវាសាធារណៈដែលស្ថិតនៅក្រោមមូលនិធិរបស់សាធារណៈបានរត់របដមូលធិឲ្យហើយនៅក្នុងចំណុចនេះគឺចំណុចកគឺយើងសិក្សាទៅលើមូលហេតុអ្វីបានជារត់បដសិទ្ធិឲ្យឯកជនជាអ្នកផ្ដល់សេវាគឺទី1គឺបង្កើតឯកជនគឺគាត់បានបង្កើតភាពទន់ភ្លន់សម្រាប់ប្រសិទ្ធភាពនៃការផ្ដល់សេវាដែលជាលទ្ធផលទទួលបានពីការកាត់បន្ថយនៅកិរិយាធិបតីនិងនីតិវិធីស្មុគស្មាញនេះបានន័យថាឯកជនគឺគាត់មាននីតិវិធីគឺងាយស្រួលជាងរត់ហើយក៏មានភាពទន់ភ្លន់ក្នុងការផ្តល់សេវាចំណុចមួយទៀតគឺកាត់បន្ថយចំណាយថ្លៃដើមដែលជាលទ្ធផលនៃការធ្វើឲ្យប្រសើរឡើងនូវប្រសិទ្ធភាពពិសេសនៅពេលដែលមានដំណើរការប្រកួតប្រជែងប្រកបដោយស្មោះត្រង់ជាមួយនឹងការបង្កើតដែលមានលក្ខណៈវិនិច្ឆ័យគុណផលបានន័យថាឯកជនគឺគាត់ទទួលបានការអនុវត្តបានផលច្រើនជាងការអនុវត្តបរិយាដោយសារគាត់ចំណាយដើមតិចនិងទទួលបានគុណផលខ្ពស់ចំណាយថ្លៃដើមតិចរីឯចំណុចខគឺយើងសិក្សាទៅលើការប៉ះពាល់ទៅសេវាសាធារណៈហើយការប៉ះពាល់ទីមួយគឺយើងសិក្សាទៅលើការប៉ះពាល់វិជ្ជមានគឺទីមួយគឺវិស័យសាធារណៈគឺទទួលបានជំនាញពិសេសដែលឯកជនបាននាំមកជាមួយនៅដូចជាការគ្រប់គ្រងធុរកិច្ចការគ្រប់គ្រងទីផ្សារហើយយ៉ាងប៉ុណ្ណេះការផ្តល់សេវាការធ្វើបដិសន្ឋារកិច្ចការប្រើប្រាស់ធនធានឲ្យអត់ទៅភាពលក្ខជាដើមដែលឯកជនបាត់គាត់បាននាំមកមួយទៀតគឺវិស័យសាធារណៈទទួលបាននូវបុគ្គលិកអន្តរសម្រាប់បំពេញការងាររយៈពេលខ្លីទៅតាមគម្រោងនៃការផ្តល់សេវានីមួយៗដោយមិនចាំបាច់ជ្រើសរើសបុគ្គលិកដោយខ្លួនឯងនិងមិនចាំបាច់ចំណាយថវិកាសម្រាប់ការបណ្តុះបណ្តាលចំណុចទី3
គឺឯកជនធ្វើភាវពាណិជ្ជកម្មជួយកាត់បន្ថយការចំណាយសាធារណៈពីព្រោះសេវាទាំងនោះត្រូវបានផ្តល់ឲ្យឯកជនជាអ្នកបំពេញចំណុចមួយទៀតឯកជនធ្វើពាណិជ្ជកម្មជួយសម្រួលដល់វិស័យសាធារណៈឲ្យធូរស្រាលកាត់បន្ថយការកកស្ទះនិងភាពយឺតយ៉ាវមួយចំនួនចំណុចទី5គឺវិស័យឯកជនបានជួយផ្តល់នូវសេវាដែលអាចឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនិងសង្គមដែលពេលខ្លះគឺវាលើសពីសមត្ថភាពរបស់រដ្ឋាភិបាលក៏អាចជួយបានជាងឯកជនក៏អាចផ្តល់ទៅបានជាស្ដែងដូចជាវិស័យអប់រំគឺវិស័យឯកជនក៏អាចបើដូចជាសាលាឯកជនគឺការផ្គត់ផ្គង់គឺមានកម្រិតខ្ពស់ជាងដោយសារឯកជនមានតម្រូវការអាចផ្តល់តម្រូវការខ្ពស់ជាងការផ្តល់របស់រដ្ឋាភិបាលចំណុចមួយទៀតគឺការប៉ះពាល់អវិជ្ជមានទៅលើវិស័យសាធារណៈគឺទីមួយគឺធ្វើឲ្យបាត់បង់ការងាររបស់បុគ្គលិកសាធារណៈការធ្វើអនុប្រទានឬយើងហៅថាការលះបង់ការទទួលខុសត្រូវរបស់វិស័យសាធារណៈទៅលើមូលនិធិរបស់សាធារណៈឲ្យទៅវិស័យឯកជនហើយអាចជាការកម្រិតកំហែងដល់គណនេយ្យភាពរបស់សាធារណៈការធ្វើឲ្យទុនខ្សោយនៅសមត្ថភាពរបស់សហគមន៍ក្នុងការការពារផលប្រយោជន៍សមភាពនឹងការធ្វើមានការធ្លាក់ចុះក្នុងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងវិស័យសាធារណៈចំណែកមួយទៀតគឺការផ្តល់លទ្ធភាពខ្ពស់ក្នុងការបំភាន់ឬការធ្វើកិច្ចការទុច្ចរិតមានចំនួនអធិបាយឲ្យតទៅនឹងរញ្ញវត្ថុគម្រេចកំហែងដល់ការសម្ងាត់នៃព័ត៌មានឯកជននិងចំណុចចុងក្រោយគឺបង្កើនការប៉ុនប៉ងក្នុងការកាត់បន្ថយគុណភាពនៃការនៃសេវាដោយសារកាត់បន្ថយចំណាយថ្លៃដើមនៅក្នុងគោលបំណងបង្កើនប្រាក់ចំណេញឲ្យបានខ្ពស់បានថាឯកជនគឺគាត់គិតពីប្រាក់ចំណេញគាត់ធ្វើយ៉ាងណាឲ្យថ្លៃដើមអស់តិចហើយទទួលបានប្រាក់ចំណេញខ្ពស់ដែលផ្ទុយពីគោលការណ៍បរិវត្តគឺធ្វើយ៉ាងណាគឺផ្តល់សេវាឲ្យបានប្រសិទ្ធភាពបាទសូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនានិងការគាំទ្ររបស់បងប្អូនសូមអរគុណជួយចុច like ចុច subscribe ដើម្បីលើកទឹកចិត្តបាទខ្ញុំបានការធ្វើវីដេអូបន្តទៀតផងដែរ